បាទសួស្តីបងប្អូនហ្នឹងហើយបងប្អូននេះគឺជាអឺសកម្មភាពអឺចំណុះទូកអឺខាងវត្តអឺស្វាយសំណោះដែលគាត់កំពុងតែធ្វើការត្រៀមអឺវឹកហាត់សមដើម្បីអឺធ្វើការប្រណាំងនៅក្នុងថ្ងៃទី27ខែ10 2025នេះផងដែរបងប្អូនហើយនេះគឺជាចំណុះបងបងដូចជាបងប្អូនគាត់ធ្វើការយ៉ាងសកម្មមែនទែនដើម្បីអឺ អឺត្រៀមនឹងធ្វើការសមវឹកហាត់ដើម្បីអឺត្រៀមប្រណាំងនឹងឲ្យបងប្អូនគឺមានថាមានទាំងអឺប្រសក់មានទាំងអឺអឺព្រះសង្ឃដែលគាត់កំពុងតែធ្វើការត្រៀមធ្វើការ live ក៏ដូចជាមកទស្សនាផ្ទាល់ពីសំណាក់បងប្អូនអ្នកភូមិជាច្រើនដើម្បីអឺធ្វើការមកមើលបងបងធ្វើការប្រណាំងនឹងឲ្យបងប្អូនហើយនេះគឺជាចំណុះចិនទុកក៏ដូចជាបងបងដែលគាត់ត្រៀមហើយក៏កំពុងតែអឺ អឺពួកបងបងគាត់អឺហៅរកចំណុះបន្ថែមហ្នឹងឯងបងប្អូនដោយសារនេះជាប្រភេទទូកខ្នាតវែងខ្លាំងមែនតើគឺយើងប្រើចំណុះរហូតដល់70ជាងអ្នកហ្នឹងឯងបងប្អូនគឺរហូតដល់76 77អ្នកនោះអញ្ចឹងអឺគឺយើងអឺអឺបងប្អូនយើងកំពុងតែអឺហៅរកចំណុះទូកដែលអឺពួកគាត់មកពីផ្ទះអត់ទាន់អស់អញ្ចឹងណា។